ខ្ញុំសូមជម្រាបសួរប្រិមិត្តទូរទស្សនិកជនជាទីមេត្រីសូមស្វាគមន៍មកកាន់ការផ្សាយរបស់នាទីទីផ្សារការងារនិងមុខរបរនាថ្ងៃនេះនាទីទីផ្សារការងារនិងមុខរបររបស់ទីភ្នាក់ងារជាតិមុខរបរនឹងការងារនៃគណៈកម្មាធិការជាតិបណ្ដុះបណ្ដាលសូមនាំមកជូនលោកអ្នកនៅមេតិការព័ត៌មានសំខាន់ៗដែលមានដូចតទៅនេះ មួយបាត់យកកាសស្ដីពីការទទួលបានសេវាប្រឹក្សាយោបល់សម្រាប់ពលករចំណាក់ស្រុកនៅក្នុងមណ្ឌលធនធានទេសន់ប្រវេនៃមជ្ឈមណ្ឌលការងារខេត្តបាត់ដំបងពីព័ត៌មានជ្រើសរើសបុគ្គលិកសំខាន់ៗនៅក្នុងប្រទេសនាសប្ដាហ៍នេះជាកិច្ចបន្តទៅទៀតនេះសូមប្រិមិត្តទូរទស្សនិកជនតាមដានទស្សនាកម្មវិធីរបស់យើងខ្ញុំដូចតទៅ ចាប់តាំងពីត្រូវបានបង្កើតឡើងនាឆ្នាំ2009ទីភ្នាក់ងារជាតិមុខរបរនឹងការងារនៃគណៈកម្មាធិការជាតិបណ្ដុះបណ្ដាលបានចូលរួមចំណែកយ៉ាងសកម្មក្នុងការលើកកម្ពស់វិស័យការងារស្របតាមយុទ្ធសាស្ត្រចតកោណដំណាក់ការទី3របស់រាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជា ក្នុងនាមជាទីភ្នាក់ងារផ្ដល់សេវាការងារសាធារណៈក្រោមទម្រង់ជាទីភ្នាក់ងារប្រតិបត្តិការពិសេសទីភ្នាក់ងារជាតិមុខរបរនឹងការងារគឺជាស្ពានចម្លងសម្រាប់អ្នកស្វែងរកការងារធ្វើនិងនិយោជកឆ្ពោះទៅកាន់ឱកាសការងារនិងកម្លាំងពលកម្មនៅទូទាំងប្រទេសនៅមួយកន្លែងងាយស្រួលជាក់ស្ដែងក្នុងពេលបច្ចុប្បន្ននេះមិនជាមណ្ឌលការងារចំនួន 7ហើយដែលត្រូវបានដាក់ឲ្យដំណើរការដើម្បីផ្ដល់សេវាជូនប្រជាពលរដ្ឋគឺនៅរាជធានីភ្នំពេញខេត្តសៀមរាបបាត់ដំបងកំពតខេត្តស្វាយរៀងតាកែវនិងខេត្តកំពង់ចាមដើម្បីគាំទ្រដល់អ្នកស្វែងរកការងារធ្វើជាពិសេសអ្នកជួបការលំបាកក្នុងការឈានចូលទៅក្នុងទីផ្សារការងារដូចជាយុវជនទើបបញ្ចប់ការសិក្សាអ្នកគ្មានបទពិសោធន៍និងអ្នកទទួលបានការអប់រំតិចតួចជាដើម លើពីនេះទីភ្នាក់ងារជាតិមុខរបរនឹងការងារក្រោមជំនួយបច្ចេកទេសនិងហិរញ្ញវត្ថុពីគម្រោងត្រីកោណរបស់អង្គការអន្តរជាតិខាងការងារ ILO ដែលមានរយៈពេល5ឆ្នាំបានបង្កើតនៅមណ្ឌលធនធានទេសន្តប្រវេសន៍ក្នុងឆ្នាំ2010ជាសេវាការងារមួយបន្ថែមលើសេវាការងារនានាដែលផ្ដល់ជូនដោយមជ្ឈមណ្ឌលការងារខេត្តបាត់ដំបងមណ្ឌលនេះ មានទូនីតិផ្ដល់នៅព័ត៌មាននានាតកតងនឹងការធ្វើចំណាក់ស្រុកទៅធ្វើការនៅបរទេសប្រកបដោយសុវត្ថិភាពដោយផ្ដល់នៅសេវាប្រឹក្សាយោបល់សម្រាប់អ្នកដែលមានបំណងធ្វើចំណាក់ស្រុកទៅធ្វើការនៅបរទេសដូចជាប្រទេសថៃម៉ាឡេស៊ីនិងកូរ៉េជាដើមនិងធ្វើការសម្របសម្រួលបណ្ដឹងតវ៉ាពីជនរងគ្រោះទៅមន្ទីរការងារនិងអង្គការពាក់ព័ន្ធ អន្តរជាតិខាងការងារ ILO បានបង្កើតនៅមណ្ឌលធនធានទេសន្តប្រវេសន៍ចំនួន 4 នៅប្រទេសកម្ពុជាដែលស្ថិតនៅជាមួយទីភ្នាក់ងារជាតិមុខរបរនឹងការងារអង្គការជាដៃគូសហជីពនិយោជកនិងនៅក្នុងទីស្តីការក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនៅរាជធានីភ្នំពេញដោយយើងសង្កេតឃើញថាពលករចំណាក់ស្រុកមួយភាគធំមិនបានទទួលព័ត៌មានអំពីបែបបទ ឬវិធីធ្វើចំណាក់ស្រុកទៅធ្វើការនៅបរទេសដោយមានសុវត្ថិភាពនិងស្របច្បាប់នោះទេហើយក៏មិនដឹងអំពីសិទ្ធិរបស់ពួកគាត់នៅកន្លែងធ្វើការផងដែរដូច្នេះវាពិតជាមានសារៈសំខាន់ខ្លាំងណាស់ក្នុងការផ្ដល់នៅព័ត៌មានការប្រឹក្សាយោបល់ក៏ដូចជាជំនួយផ្នែកច្បាប់ទៅដល់ពលករចំណាក់ស្រុកនិងសាច់ញាតិក្រុមគ្រួសាររបស់ពួកគាត់ទាំងនេះហើយគឺជាគោលដៅចម្បងរបស់គម្រោងនៃការបង្កើតមណ្ឌលធនធានទេសន្តប្រវេសន៍ជាក់ស្ដែងណាស
ដែលប្រជាពលករចំណាក់ស្រុកឬអ្នកស្វែងរកការងារធ្វើទូទៅអាចមកកាន់មជ្ឈមណ្ឌលផ្ដល់សេវាការងារដើម្បីទទួលបានព័ត៌មានអំពីឱកាសការងារទាំងក្នុងស្រុកនិងដឹងអំពីការធ្វើចំណាក់ស្រុកទៅធ្វើការនៅបរទេសដោយសុវត្ថិភាពនិងស្របច្បាប់ហើយដូច្នេះហើយយើងពិតជាសង្ឃឹមថាគម្រោងនៃការអនុវត្តគម្រោងមណ្ឌលធនធានទេសន្តប្រវេសន៍ដ៏ជោគជ័យនៅក្នុងខេត្តបាត់ដំបងនេះនឹងត្រូវបានអនុវត្តបន្ថែមទៅតាមបណ្ដាមជ្ឈមណ្
mầm đồ ca nghe khẹt bát tập bóng ban phá đo xe vã bay chôn phía chia phô rốt. Tiếp mũi cư xe vã bật xa dụng bó.
ពាក់ព័ន្ធទៅនឹងពលមានចំណាក់ស្រុកប្រកបទៅដោយសុវត្ថិភាពទី2គឺសេវាចែកចាយពលមានបាននេថាផ្សព្វផ្សាយរាល់ពលមានពាក់ព័ន្ធទៅនឹងចំណាក់ស្រុកហ្នឹងឲ្យប្រជាពលរដ្ឋទូទាំងខេត្តគាត់បានទទួលដឹងថាតើត្រូវធ្វើយ៉ាងម៉េចដើម្បីទៅធ្វើការងារនៅក្រៅប្រទេសស្របច្បាប់និងទី3គឺជួយសម្របសម្រួលពាក្យបណ្ដឹង តវ៉ាផ្សេងផ្សេងដែលជន់រងគ្រោះពាក់ព័ន្ធទៅនឹងការធ្វើចំណាក់ស្រុកទៅដល់មន្ទីរការងារបណ្ដុះបណ្ដាលវិជ្ជាជីវៈខេត្តក៏ដូចជាអង្គការដៃគូដែលអាចជួយដោះស្រាយគាត់បានខ្ញុំគិតថាគម្រោងMOC មានអត្ថប្រយោជន៍សម្រាប់ប្រជាពលរដ្ឋពីព្រោះជួយកាត់បន្ថយនៅការធ្វើចំណាក់ស្រុកដោយខុសច្បាប់ដែលមានការបន្ថយបន្ថានខ្ពស់ពាក់ព័ន្ធទៅនឹងគ្រោះថ្នាក់ឬក៏ហានិភ័យផ្សេងផ្សេងដូច្នេះហើយ គាត់អាចយកព័ត៌មានទាំងអស់នឹងទៅអនុវត្តដើម្បីទៅធ្វើការនៅក្រៅប្រទេសដោយស្របច្បាប់ហើយទទួលបានអត្ថប្រយោជន៍ច្រើនពីការធ្វើចំណាក់ស្រុកដោយស្របច្បាប់គិតលោកមកប្រជាជនកម្ពុជាជាច្រើនអ្នកបានសម្រេចចិត្តទៅប្រកបការងារនៅបរទេសដោយសម្លឹងឃើញអំពីប្រាក់បៀវត្សខ្ពស់តែមួយមុខដោយមិនបានយល់អំពីផលលំបាក នឹងការប្រឈមនានាដែលអាចកើតមាននៅប្រទេសដែលខ្លួនមានបំណងទៅធ្វើការលើសពីនេះប្រជាពលករចំណាក់ស្រុករបស់កម្ពុជាមួយចំនួនធំជាពិសេសអ្នកទៅធ្វើការនៅប្រទេសថៃគឺជាពលករចំណាក់ស្រុកខុសច្បាប់ដោយមិនមានលិខិតឆ្លងដែននិងបានការងារត្រឹមត្រូវនោះទេកត្តានេះនាំឲ្យមានការកេងប្រវ័ញ្ចកម្លាំងពលកម្មឬរហូតដល់មានការចាប់ឃុំនិងការបញ្ជូនពលករទាំងនោះមកវិញ ដោយមើលឃើញអំពីបញ្ហាប្រឈមទាំងនេះចំពោះប្រជាពលករចំណាក់ស្រុករបស់កម្ពុជាអង្គការអន្តរជាតិខាងការងារ ILO បានសហការជាមួយទីភ្នាក់ងារជាតិមុខរបរនឹងការងារដោយផ្ដល់នូវការណែនាំព័ត៌មាននិងការប្រឹក្សាយោបល់ទាក់ទងនឹងការធ្វើចំណាក់ស្រុកដោយសុវត្ថិភាពនៅក្នុងមជ្ឈមណ្ឌលការងារខេត្តបាត់ដំបងតាមរយៈមជ្ឈមណ្ឌលធនធានទេសន្តប្រវេសន៍ដែលផ្ដល់ព័ត៌មាននិងការប្រឹក្សាយោបល់ទាក់ទងនឹងការធ្វើចំណាក់ស្រុកប្រកបដោយសុវត្ថិភាព បានផ្ដល់សេវាទាំងនេះជូនដល់ប្រជាពលករចំណាក់ស្រុករបស់កម្ពុជាចំនួន 520 នាក់និងបានផ្សព្វផ្សាយព័ត៌មានស្ដីពីការធ្វើទេសនប្រវេសប្រកបដោយសុវត្ថិភាពជូនដល់ប្រជាពលរដ្ឋចំនួន 2492 នាក់នៅក្នុង 58 ភូមិនៃខេត្តបាត់ដំបងខ្ញុំមកសិក្សានេះដើម្បីខ្ញុំចង់ដឹងអំពីប៉ាសពតធ្វើរបៀបម៉េចចឹងណាកុំឲ្យគេបោកបានហើយខ្ញុំចង់ថា ទៅមករៀននេះមករៀនឲ្យដឹងកុំឲ្យគេបោកប្រាស់ខ្ញុំដែលខ្ញុំទៅធ្វើការនោះខ្ញុំចោលលុយនៅប្រទេសថៃអញ្ចឹងណាខ្ញុំចោលខ្ញុំមកចោលលុយខ្ញុំពីប្រទេសថៃនឹងបានខ្ញុំខ្ញុំដាំគេថាមនុស្សគ្រប់គ្នាឲ្យចង់ទៅថៃត្រូវធ្វើប៉ាសពតទៅស្របច្បាប់កុំឲ្យទៅអត់ស្របច្បាប់អញ្ចឹងណាចាខ្ញុំទៅថៃបានហើយមួយឆ្នាំ ទៅមួយឆ្នាំទៅតាមមេខ្យល់ដល់ពេលខ្ញុំទីទៅតាមមេខ្យល់មេខ្យល់គេនាំខ្ញុំទៅដើរកាត់ព្រៃចាដើរកាត់ព្រៃទៅដល់ពេលទៅដើរបានប្រហែលកន្លះថ្ងៃដើរកាត់ព្រៃអត់បាយអត់ទឹកក្រុមដល់ប្រទេសថៃដល់ពេលខ្ញុំធ្វើការពងធ្វើការធ្វើការត្រួតដេញចាប់ពេលជិតបើកលុយដល់ត្រួតចាប់ហើយដេញចាប់ហើយខ្ញុំមិនគួយឆ្ងល់ ថាអាចិតបើកលុយដល់ត្រួតដេញចាប់ខ្ញុំខ្ញុំរត់ពីពីដងខ្ញុំចង់ទៅវិញខ្ញុំចង់ធ្វើពាសពតទៅទៅថៃរយៈពេលមួយខែទៅធ្វើការខាងអេបចាយការងារដូចជាវាឈរច្រើនម៉ោងជួនកាលឈរដល់ម៉ោង14ម៉ោងក៏មានអញ្ចឹងទៅវិញតែទៅដល់ស្របច្បាប់យល់ថាលោកគ្រូគាត់ពយល់អញ្ចឹងយល់ខ្លះយល់ត្រង់ថាដែលពួកខ្ញុំទៅវាពិបាកមែន ໂດຍຖ້າຍົ້ມទៅຕາມອັດແມ່ນແມ່ອີ່ກົມຫົນគេແມ່ນຕາຍົ້ມទៅຕາມແມ່ຂ້ອຍໂດຍຖ້າຍົ້ມទៅຕະບົງຍົ້ມຈ້ອງວັດຕະເນຍຈ້ອງຖ້າຊົບទៅມາຊີວິດດອຕາຍົ້ມຈໍບໍ່ຈີ້ລານເລີຍໂກຄເນຍົ້ມທງຍົ້ມເລີຍແມ່ທໍາຈັ່ງເກ້ຄືເອົາຍົ້ມຄຸຍໄປກ້າວຈາເອີຈີ້ວັດຕະເນນາຍົ້ມຈ້ອງອາໄສຍົ້ມໂດຍຖ້າບໍ່ກ່ອນໃຫຍ່ມາກໍຖ້າເອົາເຈິງໂດຍຖ
Cú bình chạm phòng này thà, ông ca ông trả chết kháng ca nghi ai lô,
nâng tiếp nâng nghiêng chít bộ bộ cả nghiêng bàn chạp đàm nơi cầm rốn mình đồ thôn thiên tế xoan bảo vệ chạp tăng phí chân nằm phí bọn đọc đài cầm rốn ní mình dạy phê lập rạm chân nằm nâng trớ bàn chạp nơi chân nằm phí bọn đọc rạm Nì bế thamay khả mục cầm rốn mình đồ thôn thiên tế xoan bảo vệ MOC ní nâng miên ca rịp trọng xa dịch thamay hơi nâng chạp đàm ảnh vọt nì bế chạp chạp khả mục ní phong đài Chúng nói sống khăn bỏ cầm rung mình đối thôn thiên tế xoan bảo vệ thầm ấy cứ bắt đọt dàng sống khăn từ lửa đầm ná ca nơi sớt bỏ bảo trí bộ lạc có trên tờ thuốc ca nơi ai cài bảo tế. Chị kịch bản tố, những nhóm xong chung rịp chút nơi bỏ rộng miên chỉ được bộc lắc rộng bỏ cầm hốn nâng rộng chạy sống khăn nơi khăn bảo tế nìa sạp đà này. ໃນក្នុងកម្មវិធីធីវិតនេះយើងកំពុងបណ្ដុះបណ្ដាលយុវជននៅទូទាំងប្រទេសកម្ពុជាប្រសិនបើលោកអ្នកបានបញ្ចប់ថ្នាក់ទី9ហើយអ្នកចង់រៀនជំនាញអនុវត្តជាក់ស្ដែងដើម្បីស្វែងរកការងារធ្វើសូមបញ្ជាមកកាន់គ្រឹះស្ថានធីវិតរដ្ឋាភិបាលផ្តល់អាហារូបករណ៍ជាច្រើនហើយយើងអាចជួយអ្នកក្នុងការស្វែងរកឱកាសចុះធ្វើកម្មសិក្សាជាមួយក្រុមហ៊ុនឯកជននានា ដំណឹងជ្រើសរើសបុគ្គលិកក្រុមហ៊ុនលីសៀនខេមបូឌៀខอร์ปอเรชั่นជារោងចក្រជប៉ុនដែលបានបើកដំណើរការនៅក្នុងប្រទេសកម្ពុជាលើវិស័យកាត់ដេរសម្លៀកបំពាក់ខាងក្នុងរបស់ស្ត្រីត្រូវការជ្រើសរើសកម្មការនីជាច្រើនអ្នកជាបន្ទាន់លក្ខខណ្ឌនៃការជ្រើសរើសកម្មការនីត្រូវមានអាយុចាប់ពី15ឆ្នាំដល់34ឆ្នាំមានកាយសម្បទារឹងមាំនិងមានភាពអត់ធ្មត់លើការងារក្រុមហ៊ុននឹងផ្តល់ជូននៅ ប្រាក់ខែគោលចាប់ពី$120ដុល្លារដល់$140ដុល្លារផ្តល់ជូននៅបន្ទប់ស្នាក់នៅដោយមិនគិតថ្លៃផ្តល់ជូននៅអាហារពីរពេលគឺពេលព្រឹកនិងពេលថ្ងៃត្រង់ផ្តល់ប្រាក់លើកទឹកចិត្តបន្ថែមតាមលទ្ធផលការងារសម្រេចបានមានការធានារ៉ាប់រងលើគ្រោះថ្នាក់ការងារបើបេក្ខនារីមានចំណាប់អារម្មណ៍សូមទំនាក់ទំនងមកកាន់ទីភ្នាក់ងារជាតិមុខរបរនឹងការងារតាមលេខទូរស័ព្ទ 086 6 6 6 5 5 ក្រុមហ៊ុនស៊ុនវ៉ាក់ខេមបូឌៀខូអិលធីឌីគឺជារោងចក្រជប៉ុនតម្លើងសម្ភារៈបរិក្ខារអគ្គិសនីត្រូវការជ្រើសរើសកម្មការនីជាច្រើនអ្នកជាបន្ទាន់លក្ខខណ្ឌនៃការជ្រើសរើសកម្មការនីត្រូវមានអាយុចាប់ពី15ឆ្នាំដល់25ឆ្នាំមានអត្តសញ្ញាណប័ណ្ណឬលិខិតមានតម្លៃស្មើក្រុមហ៊ុននឹងផ្តល់ជូននៅ ប្រាក់ខែគោល$100ប្រាក់រង្វាន់ធ្វើការទៀងទាត់$10ក្នុងមួយខែផ្តល់ជូននៅប្រាក់ឧបត្ថម្ភ$8សម្រាប់ការធ្វើដំណើរនិងស្នាក់នៅផ្តល់ជូននៅប្រាក់ថ្លៃអាហារ$2000ក្នុងមួយថ្ងៃផ្តល់ជូននៅអាហារសម្រន់ជារៀងរាល់ថ្ងៃសម្រាប់កម្មករកម្មការិនីទាំងអស់បើបេក្ខនារីមានចំណាប់អារម្មណ៍សូមទំនាក់ទំនងមកកាន់ទីភ្នាក់ងារជាតិមុខរបរនិងការងារតាមរយៈលេខទូរស័ព្ទ 086 6 6 6 5 5លើពីនេះទៅទៀតនៅក្នុងសប្តាហ៍នេះទីភ្នាក់ងារជាតិមុខរបរនិងការងារបានប្រមូលនិងផ្សព្វផ្សាយនៅព័ត៌មានជ្រើសរើសបុគ្គលិកគ្រប់ប្រភេទជាច្រើនកន្លែងបន្ថែមទៀតអាស្រ័យហេតុនេះប្រជាពលរដ្ឋដែលកំពុងតែស្វែងរកការងារធ្វើអាចទំនាក់ទំនងមកកាន់មជ្ឈមណ្ឌលការងារដែលស្ថិតនៅ រាជធានីភ្នំពេញទូរស័ព្ទលេខ012 6 6 155ខេត្តសៀមរាបទូរស័ព្ទលេខ012 8 6 6 155ខេត្តបាត់ដំបងទូរស័ព្ទលេខ012 96 97 6 6 155ខេត្តកំពតទូរស័ព្ទលេខ012 50 60 6 155ខេត្តស្វាយរៀងទូរស័ព្ទលេខ096 64 64 155 ខេត្តកំពង់ចាមទូរស័ព្ទលេខ 016 65 65 155ខេត្តតាកែវទូរស័ព្ទលេខ 016 67 65 155 ឬចូលមើលគេហទំព័រដែលមានអាសយដ្ឋាន www.nea.gov.kh សូមជម្រាបជូនដំណឹងទៅដល់ទូរទស្សនិកជនផងដែរថាកម្មវិធីរបស់យើងក៏មានផ្សព្វផ្សាយឡើងវិញនៅក្នុងគេហទំព័ររបស់ទីភ្នាក់ងារជាតិមុខរបរនឹងការងារនិងគេហទំព័ររបស់អង្គភាពព័ត៌មាននិងប្រតិកម្មរហ័សនៃទីស្តីការគណៈរដ្ឋមន្ត្រី www.ocm.gov.kh ផងដែរ នាងខ្ញុំសូមអរគុណចំពោះការតាមដានទស្សនារបស់លោកអ្នកនីតិទីផ្សារការងារនិងមុខរបររបស់ទីភ្នាក់ងារជាតិមុខរបរនឹងការងារនៃគណៈកម្មាធិការជាតិបណ្ដុំបណ្ដាលនិងវិលមកជួបប្រិមត្តទូរទស្សន៍សាជាថ្មីម្ដងទៀតតាមពេលវេលានិងម៉ោងដដែលសម្រាប់ពេលនេះនាងខ្ញុំសូមអរគុណសូមជម្រាបលាមិនតូចចិត្តទេ